តង់មិត្តអើយយើងទៅលេងស្រុកថាដល់ពេលភ្ជុំបិណ្ឌតង់តង់មិត្តអើយយើងទៅលេងស្រុកនឹកណាស់ចង់ជួបម៉ែពុកព្រោះខានជួបលោកជាច្រើនខែហើយនឹកណាស់ចង់ជួបម៉ែពុកព្រោះខានជួបលោកជាច្រើនខែហើយឃើញគេជិះទូកផ្លូវទៅផ្ទាំងខ្ញុំមិនខុសគ្នាឡើយឃើញគេជិះទូកផ្លូវទៅផ្ទាំងខ្ញុំមិនខុសគ្នាឡើយទឹកជន់លិចបឹងល្វឹងល្វើយលិចផ្លូវបាត់ហើយក៏តែជិះទូកទឹកជន់លិចបឹងល្វឹងល្វើយលិចផ្លូវបាត់ហើយក៏តែជិះទូកប្រាក់ខែទើបបើកទិញខោអាវថ្មីទៅជូនម៉ែពុកប្រាក់ខែទើបបើកទិញខោអាវថ្មីទៅជូនម៉ែពុកហើយប្រាក់តែសន្សំទុកក៏យកជូនលោកទុកធ្វើបុណ្យទានហើយប្រាក់តែសន្សំទុកក៏យកជូនលោកទុកធ្វើបុណ្យទានមិនដែលឃ្លាតគ្នាបើទៅដល់ស្រុកជួបគ្នាមិនខានថាមិនដែលឃ្លាតគ្នាបើទៅដល់ស្រុកជួបគ្នាមិនខានចាកចេញពីលំនៅឋានស្វាងស្វែងគ្រប់ប្រានទោះតែក្រពាំងចាកចេញពីលំនៅឋានស្វាងស្វែងគ្រប់ប្រានទោះតែក្រពាំងម្យ៉ាងទៀតក៏នឹកដល់សត្វចិញ្ចឹមតែមាននៅផ្ទាំងតាមយ៉ាងទៀតក៏នឹកដល់សត្វចិញ្ចឹមតែមាននៅផ្ទាំងនឹកឆ្កែឆ្មាគោក្របីណាស់កាលខ្ញុំនៅផ្ទាំងធ្លាប់ប្រឡែងនឹងវានឹកឆ្កែឆ្មាគោក្របីណាស់កាលខ្ញុំនៅផ្ទាំងធ្លាប់ប្រឡែងនឹងវាឃើញគេវិចនំប្រហែម្ដាយខ្ញុំក៏វិចដូចគ្នាឃើញគេវិចនំប្រហែម្ដាយខ្ញុំក៏វិចដូចគ្នាទៅដល់ផ្ទះជួយការងាររូនរាំងមនីមនីជួយស្ងោនំម៉ែទៅដល់ផ្ទះជួយការងាររូនរាំងមនីមនីជួយស្ងោនំម៉ែកូនប្រុសកូនស្រីភ្ជុំបិណ្ឌដល់ហើយគួរតែទុំនេកូនប្រុសកូនស្រីភ្ជុំបិណ្ឌដល់ហើយគួរតែទុំនេទោះរវល់ក៏ត្រូវឆ្លៀតដែរទៅជួបពុកម៉ែជួបដូនតាយើងទោះរវល់ក៏ត្រូវឆ្លៀតដែរទៅជួបពុកម៉ែជួបដូនតាយើងឃើញគេវិចនំប្រហែម្ដាយខ្ញុំក៏វិចដូចគ្នាឃើញគេវិចនំប្រហែម្ដាយខ្ញុំក៏វិចដូចគ្នាទៅដល់ផ្ទះជួយការងាររូនរាំងមនីមនីជួយស្ងោនំម៉ែទៅដល់ផ្ទះជួយការងាររូនរាំងមនីមនីជួយស្ងោនំម៉ែកូនប្រុសកូនស្រីភ្ជុំបិណ្ឌដល់ហើយគួរតែទុំនេកូនប្រុសកូនស្រីភ្ជុំបិណ្ឌដល់ហើយគួរតែទុំនេទោះរវល់ក៏ត្រូវឆ្លៀតដែរទៅជួបពុកម៉ែជួបដូនតាយើងទោះរវល់ក៏ត្រូវឆ្លៀតដែរទៅជួបពុកម៉ែជួបដូនតាយើ